ក្រៅពីមានអត្ថបទនិពន្ធហើយគេត្រូវមានអ្នកគូសរូបដើម្បីបំលែងស្នាដៃនិពន្ធនោះឲ្យទៅជាសៀវភៅអានតម្រូវទៅតាមចិត្តកុមារតើគេត្រូវបំលែងអត្ថបទរឿងឲ្យទៅជាសៀវភៅមានរូបភាពយ៉ាងណានោះលោកសេងវិសាលដែលជាអ្នកគូសរូបបានរៀបរាប់អំពីការគូសរូបរបស់គាត់ដើម្បីឲ្យកើតទៅជាសៀវភៅអានដែលមានរូបភាពនៅពេលដែលខ្ញុំទទួលបានអត្ថបទពីខាងអង្គការហើយខ្ញុំត្រូវអានអត្ថបទហ្នឹងឲ្យបានច្រើនដងពីរដងអីចឹងទៅឲ្យចាំសាច់រឿងណាបន្ទាប់ពីចាំសាច់រឿងហើយខ្ញុំអាចសម័យទៅលើប្លង់រូបភាពពីមួយឈុតទៅមួយឈុតមួយឈុតទៅមួយឈុតចឹងណាបាទបន្ទាប់មកទៀតខ្ញុំសម័យប្លង់ហើយខ្ញុំចាប់ផ្ដើមគូព្រៀងពង្រៀងដំបងបាទដើម្បីយកទៅឆ្លងអង្គការរឿងនីមួយៗអាស្រ័យទៅលើទំព័ររឿងខ្លះត្រឹមតែ8ទំព័រវាអាច8ទំព័រទៅ20ទៅ30អញ្ចឹងខ្ញុំអាចចំណាយពេលប្រហែលជាមួយខែទៅដល់3ខែនិពន្ធមួយចំនួនគាត់បានសរសេរជាប្លង់រូបភាពរៀបរាប់គាត់ចង់បានប្លង់មិនអីមិនគាត់រៀបរាប់មកអ្នកនិពន្ធខ្លះគាត់ឲ្យតែសាច់រឿងជាឈុតឆាកជាសាច់រឿងធម្មតាប៉ុន្តែមិនបានបែងចែកប្លង់ឲ្យសម្រាប់ខ្ញុំទេពេលខ្លះខ្ញុំបែងចែកទំព័រដោយខ្លួនឯងពេលខ្លះអ្នកនិពន្ធគេបែងចែកទំព័រឲ្យខ្ញុំព្រៀងពង្រៀងលើកដំបូងហើយខ្ញុំយកទៅឆ្លងខាងអង្គការដើម្បីឲ្យគាត់ជួយមើលប្លង់គេផ្ដល់យោបល់ឲ្យអាហ្នឹងខ្ញុំទទួលយកខ្ញុំអាចកែទៅតាមគេអញ្ចឹងទៅណាកែហើយខ្ញុំឲ្យពួកគាត់មើលម្ដងទៀតបាទក្រោយពីសម្រោះសម្រួលថាឥឡូវអាចដាក់ពណ៌បានហើយខ្ញុំក៏ចាប់ដើមដាក់ពណ៌បើសិនបើទំព័រច្រើនខ្ញុំចំណាយពេលច្រើនអាចពី1ខែទៅ3ខែនៅពេលវិចិត្រករគូសវាសរូបភាពនៅលើសៀវភៅអានចេញជារូបរាងហើយគេត្រូវយកសៀវភៅទាំងអស់នោះទៅបោះពុម្ពចំពោះការរៀបចំបោះពុម្ពសៀវភៅនេះលោកតាម៉ារីគីយ៉ូតាកាដែលជាជនជាតិជប៉ុននិងជានាយកអង្គការសន្តិស្ម័គ្រចិត្តបានមានប្រសាសន៍ឲ្យដឹងអំពីការបោះពុម្ពសៀវភៅរបស់អង្គការរបស់លោក Thank you very much for the question ក្រោយឆ្នាំ70ដោយសារសង្គ្រាមឯកសារទាំងឡាយត្រូវបានបំផ្លាញជាពិសេសអ្នកនិពន្ធជាងគំនូរទាំងឡាយត្រូវបានសម្លាប់អញ្ចឹងហើយយើងយល់ឃើញថាឯកសារទាំងនោះនៅមានខ្វះខាតក្រោយពីសង្គ្រាមមកឯកសារខ្វះខាតអង្គការ SV សម្រាប់ចិត្តបោះពុម្ពសៀវភៅដើម្បីជួយកសាងការងារឯកសារឡើងវិញជាពិសេសដើម្បីផ្ដល់ការងារអប់រំដល់កុមារកម្ពុជាជាពិសេសអង្គការ SV ក៏បានតាមរយៈនេះអង្គការ SV បានសាងសង់បណ្ណាល័យធ្វើសកម្មភាពបណ្ណាល័យជាច្រើនដើម្បីផ្សព្វផ្សាយដើម្បីធ្វើយ៉ាងណាឲ្យសៀវភៅទាំងនេះឲ្យបានដល់ដៃកុមារបានអានទាំងអ្នកនិពន្ធទាំងជាងគំនូរត្រូវបានសម្លាប់មូលហេតុដែលយើងរៀបចំឲ្យមានកម្មវិធីបោះពុម្ពសៀវភៅនេះផងដែរដោយសារយើងចង់កសាងសមត្ថភាពអ្នកនិពន្ធនិងជាងគំនូរទាំងអស់នោះដើម្បីឲ្យគាត់អាចគូនឹងសរសេររឿងសម្រាប់កុមារដោយខ្លួនឯងសម្រាប់ពេលអនាគតតើតើនឹងកម្មវិធីនេះយើងកំពុងតែសហការជាមួយអង្គការក្រៅរដ្ឋាភិបាលមួយចំនួនជាពិសេសជាមួយក្រសួងអប់រំកសាងយើងហៅថាមគ្គុទ្ទេសក៍មួយសម្រាប់ធ្វើការពង្រឹងការអានសៀវភៅទូទាំងប្រទេសហើយកម្មវិធីជាពិសេសកម្មវិធីទាំងអស់នេះកំពុងតែដំណើរការហើយនៅពេលខាងមុខនេះយើងនឹងរៀបចំកម្មវិធីយើងហៅថាទិវានៃការអានដោយមានកិច្ចសហប្រតិបត្តិការជាមួយក្រសួងអប់រំមកដល់ពេលនេះគឺយើងបានបោះពុម្ពសៀវភៅចំនួនប្រហែលជា120ចំណងជើងហើយរួមទាំងរូបភាពផងយើងមានបោះពុម្ពទាំងរូបភាពហើយសៀវភៅដែលយើងបានបោះពុម្ពគឺមានតាក់ទងនឹងរឿងនិទានរឿងព្រេងខ្មែរហើយនឹងរឿងបង្កើតថ្មីច្នៃប្រឌិតថ្មីចំពោះការបែងចែកវិញយើងបានបែងចែកទៅតាមតំបន់គោលដៅដែលអង្គការកំពុងតែធ្វើការទូទាំងប្រទេសជាពិសេសតាមរយៈការសាងសង់សាលារៀនតាមរយៈសកម្មភាពបណ្ណាល័យជាពិសេសតាមរយៈពង្រឹងសមត្ថភាពបណ្ណារៈជាដើម So we distribute these ក្រោយពីបានបោះពុម្ពសៀវភៅហើយអង្គការសន្តិស្ម័គ្រចិត្តបានធ្វើការវេចខ្ចប់សៀវភៅទាំងនោះដើម្បីចែកចាយទៅតាមបណ្ណាល័យដើម្បីឲ្យកុមារទទួលបានសៀវភៅនោះយកទៅអាន
ចាទស្សនិកជនសម្រាប់កម្មវិធីការអានសៀវភៅប្រចាំសប្តាហ៍នៅក្នុងសប្តាហ៍នេះក៏បានឈានចូលដល់ទីបញ្ចប់ផងដែរហើយនៅសប្តាហ៍ក្រោយយើងនឹងរើសយកនៅប្រធានបទថ្មីៗបង្ហាញជូនទស្សនិកជនជាបន្តទៀតខណៈនេះសូមអរគុណនិងសូមគោរពលា